្ញុំនៅបទចម្រៀងមួយបទទៀតអត់មានមកដល់ឥឡូវហើយឆ្នាំថ្មីអត់តមានអ្នកណាគេចូលទៅដឹងនាងខ្ញុំសោះនេះធ្វើមិនទៅតិចនៅប្រៅរហូតទៅនេះអើយពិបាកចិត្តណាស់ឆ្នាំនេះឆ្នាំអូនសាមសិបមួយហើយណែគ្មានអ្នកណាឡើយគេតាមដឹងខឹងម៉ែខឹងអើយក៏មិនត្រូវការគ្មានគេតាមដឹងតាខឹងអ្នកណាអ្នកណាក៏ខ្ញុំមិនខឹងខឹងធ្វើអ្វីមិនតាន់ដល់គូយុគហុកប្លាយស្លាប់ហើយខ្ញុំអូឆ្នាំនេះឆ្នាំអូន31ហើយมันตอนดอลกูហុកប្លាយយកទៅបើសិនជាចង់ទៅហើយនោះម្ដងទៀតចាអាយុ31ហ្នឹងនៅក្នុងបទចម្រៀងទេនៅក្រៅអត់ទាន់ដល់ទេចាចា31ហ្នឹងខ្ញុំទេ31ហ្នឹងចាអូច្រឡំកាន់លុយមកទេគេបើកលុយឲ្យហើយហើយកូនឯងដែរចាអូយកូនឯងចំណាយកូនឯងវាបានច្រើនជាងម្ដាយទេណាកូនចាប៉ុន្តែ